ngày tí 14 ấy ta 5 ấy អត់ទេថ្ងៃថ្ងៃណាថ្ងៃគេហៅ Valentine's Day នឹងហើយបងប្អូនត្រៀមខ្លួនហើយនៅត្រៀមហើយនឹងនឹងក៏ពាក់ព័ន្ធជាមួយនឹងការពេញចិត្តដែរណាគ្រប់រឿងទាំងអស់បើមិនមានការពេញចិត្តមិនធ្វើទេណាថ្ងៃនោះប្រសិនបើយកផ្កាឈូកហើយនំផ្កាកុលាបមកដាក់លក់ទន្ទឹមគ្នាប្រកាសជាដាច់ផ្កាអីជាងកាយកាកុលាបណាមិនបានដាច់ផ្កាកុលាបពេញចិត្តផ្កាឈូកឬក៏ពេញចិត្តផ្កាកុលាបបើពេញកិត្តការឈូកមិនក៏ទៅដាច់ការកលោនឹងហើយពាក់ព័ន្ធនឹងរឿងនេះខ្ញុំកណាអាត្មាសំដែងអំពីការពេញចិត្តពេញថ្លើមនឹងឲ្យលើសអំពីការងារបន្តិចតែក៏នៅតែក្នុងការងារអភិរក្សការថែរក្សាការស្រឡាញ់ខ្លួនយើងណាខ្មែរយើងមានអ្វីអ្វីទាំងអស់បងប្អូនស្ដាប់ហើយចាំឆ្លើយផងតើបងប្អូនមានមោទនភាពដែលយើងមានប្រទេសមានវប្បធម៌អញ្ចឹងដែលមានគំនិតថាចង់បង្ហាញឲ្យពិភពលោកស្គាល់អ្វីថាជាខ្មែរទេដែលមានគំនិតហ្នឹងទេដែលមានទេយកស្អីទៅបង្ហាញយកកូឡាប Valentine's Day ទៅបង្ហាញថាជាខ្មែរគេមិនស្គាល់ទេគេមិនស្គាល់ទេដូចអ្នកចម្រៀងអញ្ចឹងណាបងប្អូនអាត្មាអានសភើមួយរបស់លោកអ្នកនិពន្ធម្នាក់ភ្លេចឈ្មោះគាត់ប៉ុន្តែនិយាយអំពីអ្នកចម្រៀងលោកតាស៊ិនសិសមុទ្រគាត់ផ្ដាំមានផ្ដាំឯងនិយាយគ្នាជាមួយនឹងលោកអ៊ំអិននារីគាត់និយាយថាលោកបងឯងកុំច្រៀងតាមម៉ូដែលខ្ញុំកាលណាច្រៀងតាមខ្ញុំសំលេងស្តៀងខ្ញុំចាស់ទៅស្លាប់ទៅគេអត់ស្គាល់លោកបងឯងទេគេស្គាល់តែខ្ញុំហ្នឹងពិតប្រាកដមែនអាត្មាស្ដាប់បទមួយស្មានទៅលោកតាស៊ិនស៊ីសមុទ្របងគេងចាក់ថ្នាំនៅក្នុងពេទ្យធំស្ដាប់ចាបវិយមនៅក្បែរបងអួយសំលេងចាបអើយឮសូដូចបងហួចអះកាលបងលបលួចស្នែស្រីដំបងណាស្ដាប់មកស្មានតាស៊ិនស៊ីសមុទ្រមែនហ្មងហើយអ្នកប្រកាសជួនកាលច្រឡំថានឹងជាស៊ិនស៊ីសមុទ្រមែនណាដូច្នេះកាលណាយើងច្រៀងតាមគេមិនមែនពីរោះដូចយើងទេពីរោះដូចគេឧទាហរណ៍ច្រៀងតាមកៅសរັດយ៉ាងច្រើនគេសរសើរថាពីរោះដូចកៅសរັດអញ្ចឹងវាណាជាឈ្មោះរបស់យើងវាអត់មានណាវាអត់មានច្រៀងតាមលោកតាស៊ិនស៊ីសមុទ្រហូបពីរោះដូចលោកតាស៊ីសមុទ្រប៉ុន្តែទីបំផុតគេមិនយល់ទេអាធំដូចគេយល់អាមែនហ្នឹងណានេះស្មាចង់និយាយឆ្លប់មើលរឿងវីដេអូមួយរឿងទៀតគេហៅថាក្បាច់ចាយឈៀន
នឹងនិយាយចឹងមិនបានមួយក្មេងក្មេងមកគេធ្លាប់មើលគេក្បាច់របស់លីសាឡុងហៅប្រ៊ូសលីគាត់នោះហាត់តាមគាត់ចេះតែស្រែកងាវងាវកេះចំោះចឹងឯងដល់វ័យប៉ះអ្នកខ្លាំងវ័យចាញ់គេហើយស្លប់ចសបឃើញលីសាឡុងលីសាឡុងស្អល់ចឹងស្អល់ចឹងអាតួនោះមកមើលដៃគាត់ទះក្បាលហើយគាត់និយាយថាយើងមិនមែនឲ្យឯងមើលដៃយើងទេយើងចង់ឲ្យអ្នកឯងមើលទឹះដៅដែលយើងចង្អុលប្រសិនបើឯងអាឡ័យទៅមើលដៃយើងធ្វើម៉េចនឹងឃើញទឹះដៅដែលយើងចង្អុលយ៉ាងណាមិញប្រសិនបើឯងចេះតែធ្វើតាមកាយវាចាពីកាយយើងស្រាច់ងាវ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 ធ្វើឲ្យឯងនឹងយល់ស្មារតីក្បាច់ជួយគុណចៃឈានមានន័យថាកាលណាយើងធ្វើត្រាប់តាមគេគ្រាន់តែជាការផ្សាយយីហោឲ្យគេតែប៉ុណ្ណោះទេវាអត់មានស្អីដែលជារបស់យើងទេគ្មានមោទនភាពជារបស់យើងទេមិនបានថ្មនិយាយធួចេញដល់ចម្រៀងខ្លះរឿងកូនខ្លះនេះគឺរៀបជារឿងសង្គមរបស់យើងបងប្អូនឥឡូវចាស់គាត់ចាស់ហើយសម័យកាលថ្មីគឺជាសម័យកាលរបស់យើងអ្នកតម្រង់ទិសដៅស្រុកទេសយើងទៅថ្ងៃក្រោយមិនមែនចាស់នេះទេទៅខ្មែរមិនចង់និយាយមួយចាស់ហ្មងទេអ្នកដែលបន្តវេនឫស្សីទៅថ្ងៃក្រោយគឺទំពាំងណាទៅទំពាំងមានសារៈសំខាន់ណាស់ប្រទេសជាតិនីមួយៗគេត្រូវមើលអនាគតដោយសម្លឹងទៅមើលយុវវ័យនេះឯងបើយុវវ័យដោះយ៉ាងណាហើយមិនសង្ស័យថាវាយ៉ាងម៉េចទៅថ្ងៃក្រោយទេឥឡូវនេះតាមខ្ញុំកណាអាត្មាភិបសង្កេតឃើញការពេញចិត្តពេញចិត្តពេញថ្លើមនៅអវ័យដែលយើងកំពុងមាននឹងវាថយវាមិនសូវពេញចិត្តពេញថ្លើមនៅក្នុងភាពដាក់ខ្លួនយើងជាខ្មែរឬក៏ប្រពៃណីខ្មែរឬក៏ស្អីជាម៉ូដខ្មែរនឹងដូចជាវាអត់សូវមានណាប៉ុន្តែយើងមានតែអ្វីដែលយើងខ្វះគឺយើងខ្វះអំណួតខ្វះមោទនភាពខ្វះសេចក្តីដឹងខ្លួនថាយើងគឺជាពូជពងអ្នកដ៏អស្ចារ្យតាមពិតបើមនុស្សនឹកទៅដល់ពូជពងដើមពេញចិត្តពេញថ្លើមសំខាន់ណាស់អាត្មាគ្រាន់តែឮគេនិយាយប៉ុន្តែពិតមិនដឹងទេកាលពីសង្គ្រាមលោកលើកទីប្រមាណចប់ទី2ចប់នេះកងទ័ពជប៉ុនស្លាប់ច្រើនហើយស្រីជប៉ុនចូលចិត្តយកប្តីអ្នកអស្ចារ្យប៉ុន្តែគេមិនយកមកជីវិតទេដូចថាល្បីអ្នកប្រាជ្ញណាមួយគេសុំប្រកាត់ពូជមួយអីចឹងហើយគេមិនយកទេណាឲ្យដើម្បីអីដើម្បីគេប្រាប់ទៅដល់កូនគេណាថាកូនឯងមានពូជពងជាអ្នកអស្ចារ្យណាឪពុករបស់អ្នកឯងអ្នកប្រាជ្ញស្រុកនេះឪពុកអ្នកឯងជាបណ្ឌិតស្រុកនោះតែអញ្ចឹងទៅកូននឹងមានសេចក្តីព្យាយាមខ្មែរយើងវាក្រំតែធ្លាក់ប្រមាណតំណាក់កាលដោយសារសង្គ្រាមអញ្ចឹងមែនប៉ុន្តែប្រសិនបើចេះនឹកឃើញទៅដល់ពូជពងដើមហើយព្យាយាមអភិរិយរបស់យើងដោយពេញចិត្តចំពោះអ្វីដែលយើងកំពុងមានវាគ្មានអីដែលថាទៅមិនរួចទេនឹងអញ្ចឹងគេខំមកមើលយើងការអាត្មាទៅប្រទេសអូស្ត្រាលីជួបលោកចៅក្រុងម្នាក់នៅពេលប្រកួតមិនថាប្រកួតទេសំដែងតន្ត្រី
គាត់ឆ្លាតដែរគាត់ថាបើយកអ្នកសិល្បៈទៅលោតកឆេងមិនឈ្នះគេទេពីព្រោះអាលោតហ្នឹងរឿងកោះគេហើយយើងលោតមិនឈ្នះអាមេរិកកាំងលោតមិនឈ្នះពូបរទេសទេគាត់យកលបលបាំគោះត្រឡោកយកទៅរំទីបំផុតអ្នកដែលគេទេះដៃអបអសាទោគឺលបាំខ្មែរគេកោតទៅហីត្រឡោកធ្វើភ្លេងកោតនោះពូបរទេសឡើងឈរទេះដៃគ្រប់គ្នាអីត្រុកត្រុកផ្លក់ផ្លក់ត្រុកត្រុកផ្លក់ផ្លក់ទៅព្រោះប្រសិនបើទៅធ្វើតាមគេលោតតាមគេវាអត់មានអីប្លែកទេដូចយើងអញ្ចឹងប្រសិនបើយើងពេញចិត្តពេញថ្លើមតែរបស់គេទីបំផុតយើងនឹងបំផ្លាញផ្ទះរបស់ខ្លួនឯងហើយពិភពលោកក៏មិនស្គាល់ថាយើងជាអ្វីដែរនឹងអញ្ចឹងនេះគ្រាន់តែជាក្តីបារម្ភរបស់ស្មានទេហើយចែកបងប្អូនបារម្ភតិចតិចទៅថាឧទាហរណ៍ទៅចូលឆ្នាំខ្មែរតើយើងមានភ្លុកភ្លឹកមានអ្វីជានិមិត្តរូបនាំគ្នាទៅធ្វើអ្វីជារបស់ខ្មែរដែរទេឬក៏ពិធីស្អីផ្សេងផ្សេងទៀតតើយើងបានដឹងខ្លួនថាយើងជាម្ចាស់ប្រទេសឬក៏ជាម្ចាស់វប្បធម៌ប្រពៃណីដែរឬទេកាលណាបាត់មោទនភាពបាត់នៅការពេញចិត្តហើយកុំឲ្យអ្នកណាមកស្រឡាញ់យើងជំនួសព្រះសម្មាសម្ពុទ្ធសព្រះអង្គសម្ដែងថាអត្តានញ្ជេបិយញ្ជាញារក្ខយនំសរៈខេតំតនមញ្ញតរង្យមង្បដជ្ជកិយបណ្ឌិតោបើបុគ្គលដឹងថាខ្លួនជាទីស្រឡាញ់របស់ខ្លួនត្រូវតែថែរក្សាខ្លួនឲ្យល្អមានន័យថាត្រូវដឹងថាខ្លួនយើងជាអ្វីយើងរស់នៅដើម្បីអ្វីបង្ហាញឲ្យអ្នកដតីស្គាល់ខ្លួនយើងយ៉ាងពិតប្រាកដយើងមិនមែនរស់នៅដើម្បីធ្វើស្រមោលអ្នកដតីទេណាការរស់នៅគ្រាន់តែធ្វើត្រាប់តាមស្រមោលអ្នកដតីមិនមែនជាតម្លៃពិតរបស់យើងទេមនុស្សដ៏អស្ចារ្យពិតប្រាកដជនជាតិដែលអស្ចារ្យពិតប្រាកដមិនចាំបាច់ជាប្រទេសធំឬក៏ចាំបាច់ថាមនុស្សច្រើនគ្នាទេលើពិភពលោកនេះប្រទេសខ្លះគេមានគ្នាច្រើនមិនដល់យើងទេតែគេអាចឲ្យពិភពលោកស្គាល់ជនជាតិគេបានអាត្មាធ្លាប់ដើរទៅក្រៅប្រទេសតែងទៅសួរគេសួរមកពីណាថាមកពីខ្មែរម្ដែលលាក់ទេប៉ុន្តែអាត្មាថាក្មេងដែលកើតនៅស្រុកគេចុះអាត្មាទៅអាមេរិកលើកនេះទៅស្ទេស្ដីឲ្យតែគេនំគេមុនទៀតអត់ចាំមើលថាក្មេងកើតស្រុកនោះចុះគេដាក់ឈ្មោះអីអាឡិចសាន់ដឺឬក៏ស្អីស្អីចាស់ចាស់ហើយហ្នឹងណាទៅដល់សិតតែប្រែឈ្មោះប្រែអីជាការពុតតែកាលណាយើងដាក់ឈ្មោះជនជាតិមួយគេពិបាកហៅហើយគេមិនសូវរាប់អានប៉ុន្តែយើងគ្រាន់តែចង់ចូលចំណោមជាគេចុះអត់មានទៅចង់បង្ហាញថាយើងវាមានជនជាតិមួយនេះវាអត់មានតែហ្នឹងឯងលោកជាវាយក្រុងខ្មែរយើងនៅអូស្ត្រាលីមួយទៅដល់គេឲ្យដូរឈ្មោះដែរកាលហ្នឹងទៅតែបែកពីពលពួតភ្លាមក៏ទៅក៏និយាយជាប់នៅក្នុងកសែតអាត្មាក៏ថាទៅដល់គេឲ្យដូរឈ្មោះភ្លាមថាបើអ្នកឯងមិនដូរឈ្មោះទេរកការងារពិបាកស្រុកគេពិបាកបានគាត់និយាយថាខ្ញុំអស់ហើយប្រទេសខ្ញុំក៏អស់ជាតិសាសន៍ខ្ញុំស្លាប់អស់ហើយខ្ញុំសល់តែជីវិតហើយនឹងឈ្មោះម៉ែខ្ញុំដាក់ឲ្យបើអ្នកឯងមិនរាប់អានខ្ញុំឈ្មោះព្រោះតែឈ្មោះខ្ញុំខ្ញុំមិនដឹងគិតថាម៉េចដល់តែគាត់ស្មោះត្រង់អញ្ចឹងគឺគិតថាគាត់គឺជាមនុស្សរឹងមាំម្នាក់គាត់បោះឆ្នោតជាប់ជីវ័យក្រុងនៅអូស្ត្រាលីឡើង3ដងសំខាន់គឺយើងស្មោះត្រង់អត់ឃើញទេអាត្មាចង់និយាយនេះថាជាតិសាសន៍មួយដែលរលាយមិនចាំបាច់អ្នកណាមករំលាយទេឲ្យតែជាតិសាសន៍មួយខ្វះការពេញចិត្តជាមួយខ្លួនឯងកើតជាជនជាតិអីហើយមិនយល់មិនឆាប់វាគង់តែរលាយមានខ្មែរយើងម្នាក់នៅបរទេសរៀនពូកែ
នៅពេលដែលគេសួរថាអ្នកឯងជាជនជាតិអីអ៊ីអ៊ូអ៊ីអ៊ូឆ្លើយថាចិនបាត់មិនចង់ប្រាប់គេថាជាខ្មែរសួរថាតើអ្នកណារំលាយយើងយើងនឹងរំលាយខ្លួនឯងនឹងអញ្ចឹងដូច្នេះអាត្មានិយាយនេះវាលើសបន្តិចលើសពីប្រធានបទបន្តិចដោយសារយើងពាក់ព័ន្ធជាមួយនឹងសង្គមសង្គមគឺមិនមែនម្នាក់ឯងទេគឺទាំងអស់គ្នាហើយប្រទេសជាតិយើងគឺត្រូវការអ្នកទាំងអស់គ្នាក្នុងការចូលរួមទាំងអស់គ្នាថែរក្សាទាំងអស់គ្នាគឿនវប្បធម៌របស់ជាតិមិនមែនទុកក្នុងសារៈបន្ទីមិនមែនទុកក្នុងសភៅមិនមែនទុកក្នុងទីណាទាំងអស់គឺទុកក្នុងទឹកចិត្តនៃជាតិសាសន៍នីមួយៗនឹងឯងពេលវេលាសំគួរប៉ុណ្ណឹងខ្ញុំក៏សូមបញ្ជាក់ប៉ុណ្ណេះលើសលោកខ្វះខាតយ៉ាងណាសូមអនុគ្រោះនិងសូមអនុមោទនាI'm sorry.